there. Subscribe to my channel. And also press. បាទអនុញ្ញាតគបិស្ទូប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆាណែលប្រខេអេចអភិសាញុតិថៃបាទសំឡេងនៅអត្ថបទដកស្រង់ខ្លីមួយមានចំណងជើងថានោះរឿងកាន់តែធំហើយករណីលោកសេងគិរីមន្ត្រីយោធាភូមិភាគ5ត្រូវបានបរិមាណអ្នកចោទថាបានសហាយស្មន់ជាមួយប្រពន្ធរបស់ខ្លួនពីនេះស្នើសុំលោកជំទាវហ៊ុនសែនណាត់ជួយរកយុត្តិធម៌ បាទប្រិមត្តបានទស្សនាក្នុងរូបថតហើយឃើញថាបងប្រុសម្នាក់ជាអនិច្ចជនខ្មែរណាបាទរស់នៅសហរដ្ឋអាមេរិកឯណោះហើយបានរៀបការជាមួយនឹងភរិយាបាទស្រាប់តែត្រូវបានយោធាសាក់5បានសហាយស្មន់ជាមួយប្រពន្ធហើយគម្រាមតាមទៀតផងបាទលើនេះលោកបានស្នើសុំលោកជំទាវហ៊ុនសែនណាតបាទទៅជាប្អូនសម្ដេចតេជោជួយរកយុត្តិធម៌ បាទតើយ៉ាងណានោះចឹងប្រិមត្តយើងមកតាមដានលំអិតដោយតទៅនេះបើយោងតាមការរៀបរាប់និងឯកសាររបស់លោកលៀនសុធីបានប្រាប់អង្គភាពសារព័ត៌មានឲ្យដឹងថាមានករណីយោធាសាក់5ឈ្មោះសេងគិរីបានលួចទៅហាយស្មន់ជាមួយប្រពន្ធខ្ញុំបាទនិងបានបាញ់រូបភាពរួមភេទជាមួយប្រពន្ធខ្ញុំដើម្បីបញ្ឈឺចិត្តរបស់ខ្ញុំនិងសារគម្រាមផ្សេងៗរយៈពេល2ឆ្នាំមកហើយគណៈច្បាប់មិនអាចកាត់ទោស ជននេះបាននោះទេលោកបានបន្តថាកាលពីអំឡុងឆ្នាំ2007ខ្ញុំបាទឈ្មោះលៀនសុធីនិងឈ្មោះផាន់ចិនដាបានធ្វើពិធីភ្ជាប់ពាក្យនិងបានយល់ព្រមរស់នៅជាមួយគ្នាជាប្តីប្រពន្ធដោយមានការអនុញ្ញាតពីក្រុមគ្រួសារទាំងសងខាងនិងអាជ្ញាធរដឹងឮត្រឹមត្រូវក្រោយមកទៀតនៅក្នុងអំឡុងពេលរស់នៅជាមួយគ្នាយើងទាំងពីរនាក់ក៏មានកូនស្រីម្នាក់ជាចំណងដៃផងដែរកូនស្រីរបស់ខ្ញុំបាទនិងអតីតប្រពន្ធ ឈ្មោះថាលៀនសុធីសារាកើតថ្ងៃទី14ខែមិនិនាឆ្នាំ2018ត្រូវបានរួមរស់ជាមួយគ្នាជាប្តីប្រពន្ធគឺយើងខ្ញុំទាំងសងពុំមានទ្រព្យបុគ្គលនោះទេមានតែទ្រព្យរួមជាមួយគ្នាមួយចំនួនតែប៉ុណ្ណោះគឺខ្ញុំបាទបានយកប្រាក់ផ្ទាល់ខ្លួនដែលមានមុនពេលរៀបអាពាហ៍ពិពាហ៍ឲ្យឈ្មោះផាន់ចិនដាដើម្បីទុកជាទ្រព្យសម្បត្តិរួមដោយបានទិញដីនិងផ្ទះជាច្រើនកន្លែង ប៉ុន្តែខ្ញុំបាទជាអតីតប្តីស្គាល់តែចំនួន3កន្លែងប៉ុណ្ណោះគឺដីចំនួន1កន្លែងទំហំ355ម៉ែត្រការ៉េស្ថិតនៅភូមិអង្គសង្កាត់អូចាក្រុងបាត់ដំបងនិងដីផ្ទះល្វែងចំនួន2ល្វែងទៀតដីផ្ទះល្វែងទី1ទំហំ72ម៉ែត្រការ៉េស្ថិតនៅក្នុងភូមិ13ម៉ាក់ក្រាសង្កាត់ព្រែកប្រាសដាកបាត់ដំបងខេត្តបាត់ដំបងនិងដីផ្ទះល្វែងទី2ទំហំ72ម៉ែត្រការ៉េ ស្ថិតនៅភូមិ13ម៉ាក់ក្រាសង្កាត់ព្រែកប្រាសដាកស្រុកបាត់ដំបងខេត្តបាត់ដំបងប្រភពបានបន្ថែមទៀតថាចាប់តាំងពីបានរំរស់ជាមួយគ្នាជាប្តីប្រពន្ធខ្ញុំបាទបានរៀបចំឯកសារទៅនេះអតីតប្រពន្ធនិងកូនស្រីខ្ញុំបាទដើម្បីទៅរស់នៅសហរដ្ឋអាមេរិកជាមួយគ្នាប៉ុន្តែពាក់កណ្ដាលឆ្នាំ2021តំពន់រាភិបប្តីប្រពន្ធរបស់ខ្ញុំបាទមានភាពប្រឆាដោយសារតែបុគ្គលឈ្មោះថាសេងគារី ជាយោធាសាក់5បំពេញច្បាប់ដោយបានលួចសហាយស្មន់ជាមួយប្រពន្ធរបស់ខ្ញុំបាទនិងផ្ញើរូបភាពរួមភេទជាមួយគ្នាឲ្យខ្ញុំបាទមើលដើម្បីបញ្ជឿចិត្តខ្ញុំបាទនិងសារគម្រាមផ្សេងៗទៀតផងព្រោះតែទ្រព្យសម្បត្តិរបស់ប្តីប្រពន្ធខ្ញុំមានច្រើនទើបបុគ្គលម្នាក់នេះបានបំបែកបំបាក់ក្រុមគ្រួសារខ្ញុំបាទហើយបានគម្រាមកំហែងមើងងាយខ្ញុំបាទដែលជាប្តីចាស់យ៉ាងចាស់ដៃថែមទៀតផង ព្រោះតែគេអាងអំណាចមន្ត្រីយោធាសាក់5ផងទើបគេហ៊ានបំពេញច្បាប់បែបនេះលោកលៀនសុធីបានលើកឡើងថាក្រោយអតីតប្រពន្ធរបស់ខ្ញុំបាទបានផិតក្បត់តាមការលួងលោមដោយពាក្យសម្ដីផ្អែមល្ហែមរបស់យោធាឈ្មោះសេងគិរីនេះបានធ្វើឲ្យអតីតប្រពន្ធចេះតែមានរឿងរកម្មរកូសចិត្តជាមួយខ្ញុំបាទរហូតថ្ងៃមួយអតីតប្រពន្ធខ្ញុំបាទបានផ្ញើឯកសារស្នើសុំឡើងលះ ដែលតែស្ទេដោយដៃផ្ទាល់របស់នាងផ្ទាល់មកកាន់ខ្ញុំបាទរៀបចំក៏ដូចជាយល់ព្រមតាមការសរសេរស្នើសុំរបស់នាងទោះបីជាខ្ញុំបាទនិយាយបែបក៏គាត់មិនបញ្ឈប់គំនិតចង់បែកគ្នាជាមួយខ្ញុំបាទដែរគូបញ្ជាក់ផងដែរថាលោកលៀនសុធីនិងអតីតភរិយាបានព្រមព្រៀងឡើងលះគ្នាចុះថ្ងៃទី12ខែតុលាឆ្នាំ2021ដោយបានឯកភាពគ្នា លែងលះផ្ដាច់ចង្វាស់ជប់រួមរស់ជាមួយគ្នាជាប្តីប្រពន្ធតទៅទៀតក្រោយមកទៀតអ្នកទាំងពីរបានដាក់ពាក្យបណ្ដឹងទៅតុលាការដើម្បីបែងចែកទ្រព្យសម្បត្តិនិងកូនស្រីពេលនោះសាលាដំបងខេត្តបាត់ដំបងបានធ្វើការជំនុំជម្រះកាត់ក្តីឲ្យលោកលៀនសុធី
ដែលជាដើមបណ្ដឹងឈ្នះក្តីដោយខាងតុលាការបានបែងចែកទ្រព្យសម្បត្តិទាំងបីកន្លែងខាងលើដោយចែកទ្រព្យទាំងនេះស្មើគ្នាពលគឺចែកជាពីរចំណែកដោយឡែកកូនស្រីរបស់លោកត្រូវបានតុលាការកាត់ក្តីមកឲ្យលោកដែលជាប្តីយកមកមើលថែទទួលខុសត្រូវកូនត្រូវបានមកខាងលោកលៀនសុធីបើទោះបីជាតុលាការកាត់ក្តីឲ្យលោកឈ្នះក្តីរឿងនេះយ៉ាងណាក៏ដោយក៏ភាគីខាងអតីតប្រពន្ធនៅតែមិនចុកចិត្ត នឹងមិនព្រមតាមការសម្រេចរបស់តុលាការដំបូងខេត្តបាត់ដំបងឡើយហើយក៏បញ្ជូនចំណុំរឿងនេះទៅសាលាអត់ទោសខេត្តបាត់ដំបងបន្តទៀតដោយឡែកនៅថ្ងៃនេះដែរនេះថ្ងៃទី5ខែមករាឆ្នាំ2022នេះបើយោងតាមគេហទំព័រ Facebook មួយនេះសូមចម្លងច្បាប់ដើមទាំងស្រុងរបស់ក្មួយពឹងពាក់ខ្ញុំសូមឲ្យលោករដ្ឋមន្ត្រីការពារប្រទេសជួយផងដោយក្តីគោរពជូនលោកជំទាវជាទីគោរពខ្ញុំបាទឈ្មោះលៀនសុធីជាជនជាតិខ្មែររស់នៅប្រទេសអាមេរិកមានរឿងអយុត្តិធម៌ចង់ឲ្យលោកជំទាវជួយរកយុត្តិធម៌ជូនខ្ញុំបាទដោយក្តីគោរពដោយលោកមន្ត្រីវរៈស្នេហ៍តូលោកសេងគិរីបានលួចសហាយស្មន់ជាមួយប្រពន្ធខ្ញុំបាទឈ្មោះផាន់ចិនដារួចហើយ រួចហើយលោកសេងគិរីបានផ្ញើវីដេអូរួមមេត្រីជាមួយគ្នានឹងរូបថតឲ្យខ្ញុំបាទឈឺចិត្តរួចហើយលោកសេងគិរីមន្ត្រីយោធាភូមិភាគ5បានផ្ញើសម្លេងគម្រាមកំហែងសម្លាប់ខ្ញុំបាទជាបន្តបន្ទាប់គេអាងអំណាចគេនៅលើច្បាប់តែបំពានច្បាប់ខ្ញុំបាទពិតជាឈឺចាប់ណាស់ខ្ញុំបាទអស់ទ្រព្យសម្បត្តិអស់ទាំងប្រពន្ធហើយគេមិនឲ្យនិយាយនឹងជួបមុខកូនស្រីជាទីស្រឡាញ់ទៀតអរិយាពេលជិត3ឆ្នាំមកហើយ ដោយសារតែមន្ត្រីយោធាភូមិភាគ5លោកសេងគិរីក៏មិនឲ្យខ្ញុំបានជួបមុខកូនស្រីខ្ញុំជាដាច់ខាតទោះបីខាងតុលាការកាត់ក្តីឲ្យខ្ញុំបាទឈ្នះក្តីហើយក៏ដោយក៏ពួកគេនៅតែមិនព្រមជាប់ខ្ញុំបាទគ្មានអំណាចគ្មានបុណ្យស័ក្តិអស់ទាំងទ្រព្យសម្បត្តិពីខ្លួនដូច្នេះហើយខ្ញុំបាទមានតែសូមអង្វរដល់លោកជំទាវជួយរកយុត្តិធម៌ដល់ខ្ញុំបាទផងដោយក្តីគោរពពីចម្ងាយពីប្អូនលៀនសុធី ប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវដ៏គួរឲ្យកក្រើកាលពីថ្មីថ្មីនេះដោយករណីសហាយស្មន់បាទដោយសារតែមន្ត្រីយោធាសាក់5បាទសេងគិរីនឹងបានតកតងនឹងភរិយារបស់លោកលៀនសុធីដែលជាអ្នករស់នៅអាមេរិកណាអាសាបាទគម្រាមអីជាដើមហើយអ្វីដែលលោកលៀនសុធីបាទជួយចិត្តខ្លាំងនោះដោយសារតែទ្រព្យសម្បត្តិក៏អស់ប្រពន្ធក៏អស់ បាទកូនស្រីជាទីស្រឡាញ់ក៏គេមិនឲ្យជួបបាទអញ្ចឹងបានថាពិបាកណាស់សង្ឃឹមថាលោកជំទាវហ៊ុនសិនាតបាទនឹងជួយរកយុត្តិធម៌ឲ្យរុកលោកអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីមួយនេះ